លោកអ្នកនិជ្ជទីមត្រីលោកពូទីនអ៊ូថារុស្ស៊ីនឹងចិនរួមដៃគ្នាអាចយកឈ្នះអាមេរិកបានយ៉ាងស្រួលលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានលើកឡើងថាប្រទេសចិននិងរុស្ស៊ីអាចរួមកម្លាំងនៅក្នុងសម្ព័ន្ធមិត្តយោធាហើយកម្លាំងមានប្រៀបលើសហរដ្ឋអាមេរិកសម្ព័ន្ធភាពរវាងកងទ័ពនៃប្រទេសទាំងពីរនិងមានចំនួនច្រើនជាងកងទ័ពសហរដ្ឋអាមេរិកប្រហែល 2 ដង ពួកគេក៏មានក្រុមរត់ក្រោះនាវាចម្បាំងនិងអាវុធនុយក្លេរច្រើនជាងអាមេរិកដល់ទៅ3ដងឯណោះលោកពូទីនបានប្រឡូយអំពីសម្ព័ន្ធភាពដ៏មានសក្តានុពលរវាងចិននិងរុស្ស៊ីដែលជាប្រទេសមានកម្លាំងយោធាផុតលេខទី2និងទី3នៅលើពិភពលោកនេះការលើកឡើងរបស់រុស្ស៊ីនេះកើតឡើងក្នុងពេលកំពុងតានតឹងជាមួយសហរដ្ឋអាមេរិកមុននេះ រុស្ស៊ីបានដឹកនាំកម្លាំងធ្វើសមយុទ្ធដោយមានក្រុមនាវាចម្បាំងជាច្រើនគ្រឿងត្រូវបានហោះពីលើដោយយន្តហោះទម្លាក់គ្រាប់បែករុស្ស៊ីពីគ្រឿងសហរដ្ឋអាមេរិកបានបញ្ជូនក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំង F-22 Raptor ជាច្រើនគ្រឿងទៅស្ទាក់ដំណើរយន្តហោះរុស្ស៊ីទាំងនោះរុស្ស៊ីត្រូវបានអាមេរិកចោទថាបានជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតរបស់ប្រទេសនេះកាលពីប៉ុន្មានថ្ងៃមុន FBI ថា រុស្ស៊ីនិងអ៊ីរ៉ង់បានព្យាយាមបន្លំផ្ញើសារទៅកាន់ក្រុមអ្នកគ្រប់គ្រងលោកត្រាំថាបើសិនជាមិនបោះឆ្នោតឲ្យលោកត្រាំពួកគេនឹងជួបផលវិបាកធ្ងន់ធ្ងរលោកប្រធានាធិបតីរុស្ស៊ីបាននិយាយថាអ្នកអាចស្រមៃបានគ្រប់យ៉ាងលោកពូទីនថាយើងតែងតែសន្មតថាទំនាក់ទំនងរបស់យើងឈានដល់កម្រិតមួយនៃអន្តរកម្មនិងការជឿទុកចិត្តដែលយើងមិនត្រូវការវា ប៉ុន្តែតាមទ្រឹស្ដីវាពិតជាអាចទៅរួចក្នុងការស្រមើស្រមៃរឿងបែបនេះយើងបានឈានដល់កម្រិតអន្តរកម្មខ្ពស់ក្នុងវិស័យសហប្រតិបត្តិការបច្ចេកទេសយោធាហើយនេះប្រហែលជារឿងដ៏សំខាន់បំផុតវាមិនត្រឹមតែអំពីការផ្លាស់ប្ដូរផលិតផលឬការទិញនិងលក់ផលិតផលយោធាប៉ុណ្ណោះទេ ប៉ុន្តែវាក៏តាក់ទងទៅនឹងការផ្លាស់ប្ដូរបច្ចេកវិទ្យាផងដែរមានរឿងរសើបខ្លាំងណាស់នៅទីនេះអ្នកនៅពីក្រសួងការបរទេសចិនវិញគឺលោកឆាវលីឈៀនបានស្វាគមន៍គំនិតនៃសម្ព័ន្ធភាពដ៏មានសក្តានុពលបែបនេះលោកបានមានប្រសាសន៍ថាគ្មានដែនកំណត់ឡើយចំពោះទំនាក់ទំនងរវាងប្រទេសទាំងពីរការលើកឡើងរបស់លោកពូទីននេះ បានធ្វើឡើងមិនយូរប៉ុន្មានបន្ទាប់ពីចិនបានលើកឡើងនៅក្នុងសន្ទរកថាមួយនៃការរំលឹកអំពីសង្គ្រាមកូរ៉េលោកប្រធានាធិបតីចិនស៊ីជីនពីងបាននិយាយថាប្រទេសចិននឹងមិនខ្លាចសង្គ្រាមនោះទេលោកក៏បានលើកឡើងផងដែរថាការបញ្ចប់សង្គ្រាមកូរ៉េកើតចេញពីការបង្ខិតបង្ខំរបស់ចិនទៅលើក្រុមអ្នកឈ្លានពានអាមេរិកឲ្យចុះកិច្ចព្រមព្រៀងបទឆបាញ់ ផ្ទុយទៅវិញប្រទេសចិនត្រូវបានសហរដ្ឋអាមេរិកសម្លុតគំរាមកំហែងជាច្រើនដងដោយការប្រើអាវុធនុយក្លែរឿងតៃវ៉ាន់ម្ដងនិងរឿងកូរ៉េម្ដងការគំរាមប្រើនុយក្លែរទៅលើប្រទេសចិនបានធ្វើឲ្យចិនត្រង់កន្ទុយខ្មើតនិងបានសម្រេចតាមអ្វីដែលសហរដ្ឋអាមេរិកចង់បានសហរដ្ឋអាមេរិកបានគំរាមនិងបានធ្វើជាស្ដែងដែលប្រុងកំទេចចិនដោយនុយក្លែរ កាលពីពេលដែលចិនបានបង្កើនការវាយប្រហារត្រៀមវាយផ្ដាច់ទៅលើកោះតៃវ៉ាន់យន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់ត្រូវបានបំពាក់ដោយអាវុធនុយក្លែរពេញខ្លួនត្រៀមវាយប្រហារទៅលើប្រទេសចិនដោយឡែកភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីបានកើនឡើងចាប់តាំងពីលោកត្រាំបានប្រកាសដកខ្លួនចេញពីសន្ធិសញ្ញាកងកម្លាំងឆ្ងាយមជ្ឈុំកាលពីឆ្នាំ2018មកម្លេះ សហរដ្ឋអាមេរិកនិងរុស្ស៊ីចាប់តាំងពីពេលនោះបានធ្វើតេស្តមីស៊ីលជាច្រើនដងនិងកាន់តែបន្តកសាងមីស៊ីលកាន់តែខ្លាំងឡើងប៉ុន្មានឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកតាមរយៈអង្គការ NATO បានបង្កើនសម្ពាធយោធាកាន់តែខ្លាំងទៅលើប្រទេសរុស្ស៊ីរុស្ស៊ីបានប្រឡូយពីឋានសួគ៌ផ្ដាច់មុខបើសិនជាសង្គ្រាមនុយក្លែរផ្ទុះឡើង លោកអ្នកនឹងជាទីមេត្រីអ៊ីរ៉ង់ធ្វើសមយុទ្ធបាញ់ប្លង់នៅព្រំដែនមានចំនួនរវាងអាស៊ែរបៃសង់និងអាមេនីក្នុងពេលដែលស្ថានភាពបន្តតានតឹងប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាទីក្រុងតេរ៉ង់បានធ្វើសមយុទ្ធការពីដែនអាកាសបន្ទាប់ពីក្របមីស៊ីលនិងក្របកាំភ្លើងធំបានហោះចូលដែនដីអ៊ីរ៉ង់ក្នុងពេលដែលភាគីជម្លោះរវាងអាស៊ែរបៃសង់និងអាមេនី កងទ័ពជើងគោករបស់អ៊ីរ៉ង់បានធ្វើសមយុទ្ធយោធានៅតាមតំបន់ព្រំដែនភីភីយប់នៃប្រទេសរបស់ខ្លួនកាលពីថ្ងៃទឹកជាមួយសមយុទ្ធមួយដែលមានការចូលរួមពីកងទ័ពថ្មើរជើង
crom, camplung tom, nung uncle peep root be died, room tang drone weeper half on day. Deep nang is a poramintas nim, ban strong some day, maybe chica kong polto, top chunk coke, lokio mash headery, that ban a jeep, ban top pilum had some a jutta. Gong kum lang ban for kaplap do the tom, nung ban kai pride, the chick gong kum lang weeper had dora ham, which you mooning some at the people of the camp dora ha. Locatory, bands of sa, people of the badka, joti clang, that band for lion, knockum long pale nation cream, down by work had judasa for a jutmate me, down look band for mint hat. Gong top chink gong, nung mean part of the camp plim plim, champu ross, a camel pip chilling pint and line eh? The light in the cat mean prachang nung robob satir narod Islam. Car look like about Iran Dishne, band for lang, no rejapper, peeping I tap no, band top be prote Iran, band for summer, jut top a cat line minch muta, guardian out the sky, village at Kalsapramboon, die room mint and uncle peep, nay conk mang joti tomadai, nung conk manch mam, but they want Islam Iran, Muni. Iran ban promin on pika banta whipper hack near Knobani. Now Iran ban promin pika chul on dracum. Balsan chica project near the type banta lee chul the bond of Bakloon. Girl be damn canny. Deep nang is a por min sat here narrow Islam ban strong some day look barrels. Ne day apiba wrong cat at the bill about Iran. Nuck by prum dance mu asia by zong. Dog ban a jit hat. Jun Hock me Munuk Bang Mukrun, Diamond Trip Bank is called Atasian, Bantlet and the Lutak Daini Kani, Galpit Nighty Prampi Katola, Iran Bant for Katawa, the Kan Piki Tang Azerbaijan Amini, Umpika Bang Missil, Nung Crop Kamplung Tom Chichiran, Choltak Lady Bakloon, Iran Bant Promin Kanuruj Hawi, Umpi Vitina Katang Rung, Balsan Chimisil, Munprom Machop Denu. Washington ban prakat banchun kapal cheng tuk Amerik ao tư labat nơi Mahasamut Pacific. Knong sikrei prakat nith ngay sok masal mang ti praksa son te sok chiet Amerik robot luk prothi nith thập rì Donald Trump ban banchia tha. Pesakakam robot kong tuap chmam samut Amerik nơi phía khang lech Mahasamut Pacific. Mien kol đau tup tol nâng sikap phiep kum rìm kum hai robot chân nơi đồng bàn nê sát nia samut chân khang thabung. Lom at bora miên đau chiên bu pha. ដោយចាត់ប្រកាន់ចន្ទថាបាននេសាទខុសច្បាប់នៅក្នុងដែនទឹករបស់ប្រទេសដទៃហើយនឹងគម្រាមកំហែងទូកនេសាទរបស់ប្រទេសជិតខាងនោះវ៉ាស៊ីនតោនបានប្រកាសបញ្ជូនកប៉ាល់ល្បាតជាច្រើនគ្រឿងរបស់ឆ្មាំសមុទ្រអាមេរិកទៅកាន់ភាគខាងលិចមហាសមុទ្រប៉ាស៊ីហ្វិកតាមទីប្រឹក្សាសន្តិសុខជាតិអាមេរិកនៅក្នុងប្រតិបត្តិការធានាសេរីភាពនៃចរាចរណ៍ជើងទឹកហើយនឹងសន្តិសុខជើងទឹកនៅប៉ាស៊ីហ្វិកនោះឆ្មាំសម
ថាកប៉ាល់ល្បាតរបស់អាមេរិកនឹងទៅអន្តរាគមន៍ជួយទូកនេសាទរបស់បណ្ដាប្រទេសដៃគូអាមេរិកដែលរងការរំលោភគំរាមកំហែងពីសំណាក់កប៉ាល់ជើងទឹករបស់ចិននៅសមុទ្រចិនខាងត្បូងកន្លងមក Washington បានចោទប្រកាន់ទីក្រុងពេកាំងថាបានរំលោភច្បាប់អន្តរជាតិតាមរយៈការបញ្ជូនកប៉ាល់ជើងទឹករបស់ខ្លួនឲ្យទៅអមដំណើរទូកនេសាទចិនដែលល្មើសចូលទៅនេសាទនៅក្នុងដែនសមុទ្ររបស់ប្រទេសជិតខាងនៅសមុទ្រចិនខាងត្បូងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Mark Esper កាលពីខែកក្កដាកន្លងទៅបានបរិហារគុណចរិតអាក្រក់របស់ចិននៅសមុទ្រចិនខាងត្បូងប្រមាណខែមកនេះដែលនៅក្នុងនោះកងទ័ពចិនបានបាញ់ពន្លិចទូកនេសាទវៀតណាមគំរាមកំហែងក្រុមហ៊ុនរុករកប្រេងម៉ាឡេស៊ីហើយនឹងអមដំណើរទូកនេសាទចិនទៅតំបន់សេដ្ឋកិច្ចដាច់មុខរបស់ឥណ្ឌូនេស៊ីតាមទីប្រឹក្សាសន្តិសុខជាតិអាមេរិកកប៉ាល់ល្បាតទំនើបចុងក្រោយរបស់អាមេរិកនេះនឹងទៅបោះទីតាំងអចិន្ត្រៃយ៍នៅកោះសាមូអារបស់អាមេរិកនៅភាគខាងត្បូងមហាសមុទ្រប៉ាស៊ីហ្វិកពោលគឺដើម្បីអាចបើកប្រតិបត្តិការល្បាតអន្តរាគមន៍ទាន់ពេលវេលានៅសមុទ្រចិនខាងត្បូងសូមបញ្ជាក់ថាចិនបានទាមទារសិទ្ធិដាច់មុខនៅសមុទ្រចិនខាងត្បូងនេះជាទីដែលចិនបានសាងសង់បោះទីតាំងយោធានៅលើកោះសពនិមិត្តរបស់ខ្លួនបើទោះបីជាមានការប្រឆាំងតវ៉ាខ្លាំងពីប្រទេសអាស៊ានមួយចំនួនដូចជាវៀតណាមហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីហើយនិងប្រ៊ុយណេជាដើមទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិប្រកាសថាសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរនឹងត្រូវចរជាធរមានការប្រកាសនេះក្រោយពេលដែលហុងដូរ៉ាសបានសម្រេចផ្តល់សច្ចាប័នហើយដែលត្រូវបានចរជាធរមានឲ្យអនុវត្តចំពោះមុខហុងដូរ៉ារយៈពេល90ថ្ងៃទៀតភ្នាក់ងារអង្គការសហប្រជាជាតិយល់ឃើញថានេះគឺជាជោគជ័យថ្មីមួយទៀតសម្រាប់មនុស្សជាតិដែលធានាពីការសន្យាមួយចំពោះអនាគតពិភពលោកដ៏ល្អប្រសើរយើងស្ដាប់ហេងអត់ដាំ
សិទ្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរគឺខចែងហាមឃាត់ការប្រើប្រាស់អាវុធប្រឡាយលោកហាមអភិវឌ្ឍនិងផលិតគ្រាប់បែកប៉ារ៉ាបាណូហាមសាកល្បងហាមរក្សាទុកសារធាតុផលិតអាវុធដ៏គ្រោះថ្នាក់សម្បើមនេះសិទ្ធិសញ្ញានេះត្រូវអនុម័តដោយមហាសន្និបាតនៃអង្គការសហប្រជាជាតិនៅខែកក្កដាឆ្នាំ2017ដោយមានការគ្រប់គ្រងពីប្រទេសចំនួន 127ប្រទេសដែលបានចុះហត្ថលេខាស្រេចទៅហើយនៅគ្រានោះមានចំនួន80ជារដ្ឋសមាជិកថ្មីៗនេះប្រទេសច្រើនទៀតដែលទើបនឹងបានផ្ដល់សច្ចាប័នដូចជានីជេរីយ៉ាម៉ាឡេស៊ីអៀរឡង់ម៉ាល់កោះទូវ៉ាលូហើយចំពោះហុងដូរ៉ាសគឺត្រូវចូលជាធរមាននៅថ្ងៃទី21ខែមករាឆ្នាំ2021ខាងមុខ លោកភីធើមូរ៉ាប្រធានគណៈកម្មការអន្តរជាតិរបស់អង្គការកាកបាទក្រហមបានថ្លែងសាទរដល់យល់ឃើញថាការផ្ដល់សច្ចាប័នថ្មីនេះគឺជាការសន្យាបន្ថែមទៀតឈានទៅរកការគំទិចចោលគ្រាប់បែកនុយក្លេអ៊ែរដែលនេះគឺជាកិច្ចការអន្តរជាតិមួយរបស់អង្គការសហប្រជាជាតិសូមជម្រាបថាអង្គការកាកបាទក្រហមដែលទទួលបានរង្វាន់ជ័យលាភីនូបែលសន្តិភាពនៅឆ្នាំ2017បានដើរតួចូលរួមជំរុញយ៉ាង ខ្លាំងនៅក្នុងការតាក់តែងសិទ្ធិសញ្ញាហាមឃាត់អាវុធប៉ារ៉ាម៉ាណូបើទោះបីជាយ៉ាងនេះក្តីគេមើលឃើញថាសិទ្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរមានប្រសិទ្ធភាពត្រឹមតែជានិមិត្តរូបតែប៉ុណ្ណោះតែសច្ចការជាក់ស្ដែងប្រហែលជាមិនសូវមានប្រយោជន៍ប៉ុន្មានឡើយពីព្រោះថាប្រទេសមហាអំណាចធំៗដែលមានអាវុធនុយក្លេអ៊ែរពេញៗដៃដូចជាសហរដ្ឋអាមេរិក អង់គ្លេស បារាំង ចិន និង រុស្ស៊ី ជាដើមមិនបានផ្ដល់សច្ចាប័នចំពោះសិទ្ធិសញ្ញានេះឡើយ